ិនធម្មតាមែននេះគឺជាកាដូកែវវាសនាត្រៀមជូនភរិយាក្នុងឆ្នាំថ្មីញាក់សាច់តែម្ដងចូលដល់ឆ្នាំ2020ខាងមុខនេះតារាចម្រៀងកែវវាសនាបានបង្ហើបឲ្យដឹងថាលោកមានកាដូធំធំចំនួន3ជូនដល់ភរិយារបស់ខ្លួនបើតាមការប៉ាន់ប្រមាណជាទឹកប្រាក់ក្រៅផ្លូវការកាដូនោះគិតជាទឹកប្រាក់មានចំនួនច្រើនខ្លាំងឈានរហូតទៅដល់លានដុល្លារឯណោះផ្ទះចំនួន2កន្លែងលើទីតាំងបូរីតែមួយដែលលោកស្នាក់នៅបច្ចុប្បន្ននឹងត្រូវធ្វើរួចរាល់នៅដើមឆ្នាំ2020ក្នុងនោះមានផ្ទះវិឡាធំមួយនិងសອບហៅមួយជ្រុងដែលលោកកៅវាសនាបានទិញលោកក្រងធ្វើកម្មវិធីឡើងផ្ទះវិឡារបស់ខ្លួនក្នុងកំឡុងឆ្នាំនេះតែម្ដងប៉ុន្តែមុនឡើងផ្ទះថ្មីលោកក៏បានក្រងទិញហាងឲ្យប្រពន្ធមួយសិនលោកកែវវាសនាបានថ្លែងថាផ្ទះខ្ញុំគិតថាឡើងឆ្នាំនេះតែខ្ញុំសម្ពោធហាងខូស្មេទិកឲ្យប្រពន្ធមួយសិនយើងធ្វើនៅដើមខែគឺខែមករាឆ្នាំ2020នឹងដែរតាមតម្លៃវិឡារបស់លោកកែវវាសនាដែលបានទិញទាំងសອບហៅនិងផ្ទះវិឡាគឺមានតម្លៃថ្លៃខ្លាំងណាស់អាចឈានទៅដល់លានដុល្លារឯណោះប៉ុន្តែបើទោះបីជាបែបនេះក្តីតារាចម្រៀងរូបនេះមិនបានបញ្ជាក់អំពីចំនួនទឹកប្រាក់ទាំងនោះឡើយព្រោះខ្លាចមហាជនថាលោកអួតនឹងមានការរិះគន់បើទោះបីជាបែបនេះមានប្រភពមួយសមមិនបញ្ចេញឈ្មោះដែលស្និទ្ធស្នាលជាមួយនឹងតារាចម្រៀងកែវវាសនាបានបង្ហើបឲ្យដឹងថាផ្ទះទាំងពីរដែលលោកកែវវាសនាបានទិញនោះតម្លៃបច្ចុប្បន្ន72លានដុល្លារបុរសម្នាក់នោះបានរៀបរាប់ថាឡើងសាហាវណាស់ផ្ទះនៅទីនោះសອບហៅកាលគាត់ទិញ730ធ្វើមិនទាន់រួចរាល់ផងឡើង40ចំណែកឯផ្ទះវិឡាកាលទិញ80ឥឡូវឡើងជាង1លានហើយតារាចម្រៀងកែវវាសនាបានរៀបការជាមួយនឹងភរិយារបស់លោកគឺអ្នកនាងលឹមសុគន្ធារីកាលពីខែឧសភាឆ្នាំ2016រយៈពេលជាង3ឆ្នាំមកនេះលោកទទួលបានកូន2នាក់ប្រុសស្រីជាចំណងដៃកូនប្រុសទី1មានឈ្មោះថាស្នាឈីហ្វូចំណែកឯកូនស្រីទី2មានឈ្មោះថាស្នាឈីអ៊ីងចាប្រិយមិត្តទស្សនិកជនពិតជាមិនធម្មតាមែនចាញាក់សាច់តែម្ដងសម្រាប់កាដូធំនៅដើមឆ្នាំ2020លោកកៅវាសនាជូនទៅភរិយាចាគឺផ្ទះវិឡានិងសອບហៅដែលចាជាហាងនិងផ្ទះវិឡាដែលគាត់ធ្វើជូនភរិយារបស់គាត់គឺតម្លៃចូលលានដុល្លារឯណោះនេះជាកាដូធំដែលគាត់គ្រោងជូនភរិយានៅដើមឆ្នាំ2020ក្នុងខែមករាចាសសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា